Thank you.
ជាយោហោអេជាយាសេជាយាមានឡាងខេសេសេតាថាវិបោខារេអភិសេកេសាកពតិអនង្ហាកំបាថាបមតតនណាកាតាំងសមេងកលាំងសពាភិយតាំងសហតិតាសពាទេខេណាកាយកម្មងវាចាកម្មងបទេខេណាបទេខេណាមโนកម្មងเอปะเตเกนาปะเตเกนาเดกาตวานัลลปันตันเตปะเตเกเนอภิเสกเกสาปะปะเตนังอาจาปันตาปะมาตะเตสะเนงคันตังสมเองกะลังสปะเพียตังสาเกก็ปรับมกถนักดักนอมกะนะปะสองครูชีตังอถามบ่าวลูกอัญเชิญกะสู่สกตุปะจิริរងគ្រោះដោយទឹកចំនួននៅទីណាគេសុំផ្ញើរបស់របរបន្តិចបន្តួចយកទៅចែករំលែកផងមានអង្គមានមីជាដើមដូច្នេះអង្គមីឬរបស់របរថ្ងៃនេះនឹងចែកជូនបងប្អូននៅទីនេះគឺមិនមែនជាវប្បធម៌របស់គណៈបកសង្គ្រោះជាតិទេគឺជាអំណោយមនុស្សធម៌របស់បងប្អូនខ្មែរនៅកែវប្រទេសតាមរយៈឋានៈដឹកនាំហើយជាពិសេសខេត្តបន្ទាយមានជ័យនេះលោកមេសវណ្ណរាដោយសារបងប្អូនខ្មែរនៅក្រៅប្រទេសគេស្គាល់គាត់ច្រើនលោកឡុងរីក៏គេស្គាល់ច្រើនដូច្នេះហើយខេត្តបន្ទាយមានជ័យមានសំណាងជាងគេគឺទូទឹកលិចក៏ច្រើនជាងគេបានអំណោយជំនួយពីក្រៅប្រទេសក៏គួរសមជាងគេដែរអញ្ចឹងហើយបានជាបានមកដល់បងប្អូនបាទខ្ញុំគាត់ទៅបញ្ជាក់ថាសងថ្ងៃនេះបងប្អូនមានបញ្ហាច្រើនណាស់អត់ការងារធ្វើហើយទឹកចំនួនមកទៀតឥឡូវរឿងធំរបស់បងប្អូនដែលខ្ញុំតើច្រើនខែដែរម្សិលមិញខ្ញុំនៅបាត់ដំបងម្សិលថ្ងៃនៅខាងព្រៃវែងខ្ញុំចុះទៅគ្រប់ខែទាំងអស់ដើម្បីសួរសុខទុក្ខបងប្អូនដែលរងគ្រោះដោយទឹកចំនួនហើយលោកប្រធានសំរងស៊ីគាត់មិនបានមកដោយសារយើងចែកការគ្នាធ្វើលោកប្រធានសំរងស៊ីបេសកកម្មទៅក្រៅប្រទេសបាទទៅសហគមន៍អឺរ៉ុប3ថ្ងៃហើយហើយម្សិលមិញនេះឡើងយន្តហោះទៅសហរដ្ឋអាមេរិកហើយហើយជាខ្ញុំនៅតំណាងគ្នារាល់ថ្ងៃគាត់ទៅទាក់ទាញអន្តរជាតិដើម្បីឲ្យមកជួយខ្មែរខ្ញុំចុះមកសួរសុខទុក្ខប្រជាពលរដ្ឋដល់មូលដ្ឋានអញ្ចឹងអ្វីដែលយើងធ្វើថ្ងៃនេះគឺចេញពីទឹកចិត្តបរិសុទ្ធអត់មានទិញទឹកចិត្តបងប្អូនទេបងប្អូនបោះឆ្នោតឲ្យគណៈបកណាមិនសំខាន់ទេសម្រាប់ពួកយើងខ្ញុំអញ្ជើញបោះដោយសេរីហើយទោះបីបងប្អូនគាំទ្រគណៈបកណាក៏ដោយក៏បងប្អូនរងគ្រោះដូចគ្នាជំនួយសប្បុរសជននេះជាបុលរបស់សកជាសប្បុរសធម៌នេះគឺជូនទៅបងប្អូនអត់គិតថាបកណាបោះឲ្យអ្នកណាទេគឺសំខាន់ជូនខ្មែរដែលរងគ្រោះដោយទឹកចំនួនទាំងអស់គ្នាបាទនេះហើយបងប្អូនសិតទៅជាសប្បុរសជនណាជួយបងប្អូនណាទោះបីគាត់ក៏មិនមែនជាអ្នកធំធេងអីណាស់ណាទេប្រសិទ្ធដោយតាតិចជួយដែរក៏ឃើញបងប្អូនមានទុកចឹងក៏បានសូមជួយរំលែក9150បាទបាទរួយបាទបាទសូមអរគុណច្រើនបាទជូនពរបងប្អូនដែលប្រជារាស្ត្រនៅភូមិនេះទាំងអស់ដែលមានការទឹកលិចលង់ហ្នឹងខ្ញុំបានប្រមូលបច្ច័យប្រមូលជាទឹកចិត្តរបស់បងប្អូនទុកបងប្អូនប្រជាពលរដ្ឋនៅកន្លែងនេះដែលមានទឹកលិចលង់
ដូច្នេះបងប្អូនទទួលយកគឺជាទឹកចិត្តសប្បុរសរបស់បងប្អូនអាជីវករវេទនារបស់បងប្អូនប្រជាពលរដ្ឋដែលទឹកលិចនៅទីនេះសូមអរគុណ។